ទីតុតទៅនៅក្នុងកន្លែងឬក៏យើងកថាធាធានាគារចង់បានគពូបំផត់នោះមាន3ឯកសារគោលទី1គឺរបាយការណ៍ហិរញ្ញវត្ថុដែលរួមមានចំណូលចំណាយចំណេញផស់យើងទាំងអស់ហ្នឹងចា៎ឲ្យបូកជាមួយនឹង balance sheet ដែលយើងអាចបានហៅថាតារាងទល់លយៈការដើម្បីបញ្ជាក់ថាពី asset fixed asset នៅក្នុងក្រុមហ៊ុនយើងមានដល់កម្រិតណាជាដើមហ្នឹងចា៎ហើយទី2គឺតកតងជាមួយនឹង cash flow management ផស់យើងថាតើ project plan ដែលយើងនឹងដាក់ស្នើសុំទៅទាំងអស់ហ្នឹងយើងបានយកមកសិក្សាមានការ គ្រោងសាច់កะបានត្រាំត្រូវហើយនៅនឹងមានធីមដែលត្រូវមកគ្រប់គ្រងនៅលើសាច់ប្រាក់នឹងបានត្រាំត្រូវយើងមានធីមគ្រប់គ្រាន់មានចំនួនបុគ្គលិកដែលត្រូវអាចអះសិសទៅដល់អាម៉ោននៃ Loan នឹងបានត្រាំត្រូវនឹងចំណុចទី3នឹងផ្ទាល់គឺខ្លួនយើង Our reputation នឹងហ្មងថាតើយើងនឹងជាមនុស្សដែលអាចជះម្យ៉ាងកម្រិតណាស់ដូចគ្នាຜູ້មាន Loan មួយចំនួនធំនៅក្នុង SME គឺអាចអាចអះសិសទៅបានជា Company Loan នេះចាអញ្ចឹងគឺមើលរូបភាពបុគ្គលជា Goal ចាតើបុគ្គលនឹង អាចឲ្យធានាគីជះបានតែអាចមានប្រវត្តិរូបក្នុង CBC ផោះយើងអាចដើមមកមានកំជៃណាដែលអាចឲ្យសងគេដែរអាចចា៎ហើយតើមានការ लेट ហ្វេមវិញហ្នឹងកម្រិតណាអញ្ចឹងអា बि ហេវីយ័រដែលយើងត្រូវគ្រប់គ្រងក្នុងប្រព័ន្ធកណន័យភាពផោះយើងក៏ដូចជារិបយូទ ೇಷನ್ របស់កន្លែងយើងហ្នឹងគឺសំខាន់អញ្ចឹងខ្ញុំអាចសរុបបានមកវិញថា3ចំណុចគោលដែលយើងគួរតែមាននឹងរៀបចំខ្លួនដើម្បីកុំឲ្យមានពាកបរាជ័យចូលមកនោះគឺត្រូវតែមានប្របាយការហារ៉ាញ់វត្ថុ ដែលមានប្របាយការចំណូលចំណាយចំណេញមានតារាងដល់រយៈការច្បាស់លាស់មាន project plan ដែលអមមកជាមួយនឹង cash flow management ច្បាស់លាស់នៅលើផែនការជីវកម្មយើងក៏ដូចជាធ្វើខ្លួនឲ្យបានល្អចាក្នុងសង្គមរឿងសំខាន់គឺឯកសារដែលມັນគ្រប់គ្រាន់បាទបាទឯកសារມັນគ្រប់គ្រាន់គឺជារឿងដែលធ្វើឲ្យມັນថាតើ SME ទេបុគ្គលកម្ដៅគឺ អឺ fail នៅក្នុងការខ្ចីលុយវិទានីកាបាទវិទានីកាអោខ្ចីហ៎បាទនេះសម្រាប់សម្រាប់យកមកទុនធ្វើជាយើងយើងនិយាយថានៅពេលដែលយើងខ្ចីយកមករស់អានេះញ៉ឹងថុំមកយើងមិនមិនមិននិយាយថាតូចតូចទេតូចតូចខ្ញុំគិតថាដូចជាមានបញ្ហាទេបាទមានបញ្ហាទេហើយសំខាន់ហ្នឹងគឺគឺអឺការដែលខ្វះច្រើននេះគឺស្អីដែលមក proof ថាក្រុមហ៊ុនរបស់យើងមកប្រព័ន្ធរបស់យើងនឹងមាន ផលចំណេញតើអាចស្ងល់ទៅត្រឡប់ទៅគលនាគេបានអានោះតើជាបញ្ហាសំខាន់យើងនៅតែអញ្ចឹងប៉ះពេលខ្លះມັນតម្រូវឯងពីព្រោះអឹមមៃក្រូដូចជាឲ្យគាត់ទៅមានស្តង់ដាគឺអត់តែយើងនិយាយពីរបាយការណ៍ហ្នឹងយើងនិយាយថាយើងអាចនិយាយបានថាអឺរាល់ការចំរាល់ការចាយវីនៅក្នុងអាជីវកម្មរបស់គាត់បានញែកដាច់ពីនៅក្នុងគ្រួសារហើយនៅគាត់មានវិការយប័តរក្សាទុករីទេព្រោះនៅពេលដែលខ្វះលុយទៅគលនាគេបុគ្គលិកគលនាជួយយើងមិនមែនគ្រាន់តែមកអាសេះទេគាត់គឺជា អ្នកពិគ្រោះយោបល់ទៅបាទមកពិគ្រោះយោបល់មិនមែនគាត់មកវាតម្លៃតាមម្យ៉ាងទេអញ្ចឹងបើគាត់វាតម្លៃថាយើងអាចទៅរួចគាត់ត្រូវមកពិគ្រោះគាត់អញ្ចឹងហើយបានមកគាត់ត្រូវការទียឯកសារច្រើនណាស់ហើយបងប្អូនមួយចំនួនថាទៅញ៉ៃណៃច្រើនមែនបាទអេមកឲ្យគេញ៉ៃណៃបងប្អូនមានឯកសារដាក់ឲ្យគេទៅគេលើមួយផ្លេតទេដឹងហ៎តែយើងយើងក៏អត់មានអញ្ចឹងគេត្រូវទียវិក័យបត្រគេឯងលក់មួយថ្ងៃបានប្រហែលមួយខែលក់បានប្រហែលវិក័យបត្រ supplier នោ <little language drie |so|> ះឲ្យលុយទៅអ្នក supply វិញនោះអស់ប្រមាណអញ្ចឹងគណៈគណៈគាត់យកមកជួយធ្វើទៅទៅទៅគេប្រហែលបាទសំខាន់យឺតទៅពេលណាខ្លះទ្របយើងរងថ្ងៃមានស្អីខ្លះអញ្ចឹង